សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សនិស្សិតទាំងអស់ថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះដែរយើងនឹងបកស្រាយលើចំណោទតាក់ទងជាមួយនឹងការចែកលេខ4ខ្ទង់និងលេខ3ខ្ទង់មានសំណល់តើក្នុងចំណោទមានន័យខ្លះនោះយើងចូលទៅមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនឥឡូវយើងមើលពីចំណោទតាក់ទងជាមួយនឹងការចែកលេខ4ខ្ទង់និងលេខ3ខ្ទង់ដោយមានសំណល់ឥឡូវយើងមើលចំណោទទី1ទាំងអស់គ្នាគេថាឃ្លាំងមួយមានអំបិល1395បាវខាន់គេដឹកអំបិលចេញពីឃ្លាំងដោយរថយន្តដែលអាចផ្ទុកបាន135បាវក្នុងរថយន្តមួយគ្រឿងណាបានន័យថារថយន្តមួយគ្រឿងនឹងដឹកបាន135បាវហើយសំណួរគេសួរថាកតើអំបិលទាំងអស់ត្រូវដឹកប៉ុន្មានរថយន្តណាហើយសំណួរខសួរតើអំបិលនៅសល់ប៉ុន្មានបាវទៀតណានៅសល់ប៉ុន្មានបាវទៀតចង់សួរថាម៉េចដល់សល់ប៉ុន្មានបាវទៀតហ្នឹងអូខេឥឡូវយើងមើលចំណោទយើងទៅធ្វើមិនដែរបងប្អូនបាទឥឡូវយើងមើលមកគឺថាអំបិលទាំងអស់គឺមាន1395បាវហើយក្នុងមួយរថយន្តឬដឹកម្ដងដឹកបាន135បាវអញ្ចឹងគឺសួរថាតើដឹកប្រមាណរថយន្តណាដឹកប្រមាណរថយន្តទៅអស់អញ្ចឹងធ្វើលេខអីបងប្អូនបាទគឺធ្វើលេខចែកណាអូខេឥឡូវយើងដាក់ពីរបៀបឆ្លើយនឹងប្រមាណវិធីទាំងអស់គ្នាមកអញ្ចឹងទី1យើងរកចំនួនរថយន្តដែលដឹកអំបិលឥឡូវយើងមើលរកចំនួនរថយន្តដែលដឹកអំបិលអញ្ចឹងដើម្បីរកវាគឺយើងដូចនិយាយមិនអញ្ចឹងបានថាយើងធ្វើលេខចែកណាបានន័យថាយើងយកចំនួនបាវអំបិលទាំងអស់ហ្នឹងចែកជាមួយនឹងចំនួនបាវដែលដឹកបានមួយរថយន្តអញ្ចឹងយើងឃើញចំនួនរថយន្តទាំងអស់ដែលដឹកហើយប៉ុន្តែយើងមើលគេសួររកជាអីគេបានសួររកជាចំនួនរថយន្តអញ្ចឹងយើងមើលខ្នាតទៅជាបាវអញ្ចឹងយើងដាក់តាងខ្នាតឲ្យផងណាយើងដាក់មួយរថយន្តណាមួយរថយន្តគុណមកហើយនឹងធ្វើការលេខចែកមកគឺ1395ចែកជាមួយនឹងចំនួនបាវដែលរថយន្តមួយគ្រឿងដឹកបាន135ណាយើងស្មើប្រមាណបាទស្មើប្រមាណធ្វើការចែកទាំងអស់គ្នាមកអូខេឥឡូវយើងធ្វើការចែកមកយក1395ចែកឲ្យ135អញ្ចឹងយើងកាត់យកប្រមាណខ្ទង់បាទកាត់យក3ខ្ទង់ណាឥឡូវយើងមើលមានប្រមាណដងយើងប្រៀបធៀបមើលប្រៀបធៀបលេខ1លេខ1អញ្ចឹងគឺមានតែមួយដងទេណាព្រោះលេខ1លេខ1ដូចគ្នាអញ្ចឹងចឹង1 5 ដង 5 1 3 ដង 3 1 1 ដង 1អញ្ចឹងធ្វើការដកមក9 ដក 5 សល់ 4 3 ដក 3 សល់ 0 1 ដក 1 សល់ 0ហើយសំណល់យើងឃើញ4ណាបានថាតូចជាងតួចែកអញ្ចឹងត្រូវហើយអូខេឥឡូវយើងធ្វើការចែកតទៅដល់តម្លាក់5នេះចុះណាតម្លាក់5ចុះតម្លាក់5ចុះនេះគឺយើងមើលបាន45ចែកឲ្យ135យើងមានប៉ុន្មានដងបាទគឺចែកអត់គ្រាន់ទេប៉ុន្តែចែកអត់គ្រាន់ក៏យើងត្រូវតែចែកដែរព្រោះវាតម្លាក់ម្ដងត្រូវចែកម្ដងណាបើអត់ចែកទេគឺខុសហើយអូខេឥឡូវ45ចែក135មានប៉ុន្មានដងបាទមានមួយដងគាត់កើតដែរព្រោះនេះតូចជាងណាអញ្ចឹងគឺមានតែ0ដងទេខ្ញុំមាន0ដង0 5ដង0 0 3ដង0 0 1ដង0ឥឡូវធ្វើការដកមក5ដក0សល់5 4ដក0សល់4 0ដក0សល់0អញ្ចឹងសំណល់យើងឃើញ45ណាចឹងលេខយើងឃើញប៉ុណ្ណឹងហើយគឺឃើញ10លទ្ធផលយើងសំណល់សល់45អូខេឥឡូវយើងមកដាក់នៅចលែងចម្លើយយើងមកគឺឃើញ10រថយន្តណា10រថយន្តបានថាចំនួនរថយន្តដែលដឹកអំបិលហ្នឹងហើយនៅសល់សំណល់45ណា45ទៅ45អីគេបាទមិនថា45បាវព្រោះវាដឹកហ្នឹងដឹកគិតជាបាវណាអញ្ចឹងគឺសល់សំណល់45បាវអូខេអញ្ចឹងយើងឃើញណាបានថាសំណួរកយើងរកឃើញអំបិលទាំងអស់ត្រូវដឹក10រថយន្តហើយសំណួរខសួរតើអំបិលទាំងអស់នៅសល់ប្រហែលបាវបានថាយើងចែកមកសំណល់សល់ប្រហែលគឺសល់ប៉ុណ្្នឹងហើយអញ្ចឹងយើងបានថានៅសល់45បាវអូខេឥឡូវយើងរកឃើញអស់ហើយយើងដាក់ឆ្លើយថាមកណាអញ្ចឹងយើងដាក់ឆ្លើយថាមាន2ណាមានកហើយនិងខឥឡូវយើងដាក់កឥឡូវកឆ្លើយថាអំបិលទាំងអស់ត្រូវដឹកចំនួនប៉ុន្មានបងប្អូនបាទគឺចំនួន10រថយន្តណា10រថយន្តនេះគឺចម្លើយរបស់សំណួរកយើងហើយឆ្លើយថាទៀតគឺឆ្លើយថាសំណួរខអំបិលនៅសល់ប៉ុន្មានបងប្អូនបាននៅសល់45បាវទៀតណា45នៅសល់45បាវអំបិលនៅសល់45បាវក្នុងឃ្លាំងយើងហ្នឹងណាអញ្ចឹងបានថាអំបិលសល់45បាវបានថានៅក្នុងឃ្លាំងហ្នឹងទៀតដោយសាររថយន្តយើងដឹកមួយជើងដល់តែ135បាវអញ្ចឹង
សល់45បាវគឺដឹកអត់គ្រប់មួយជើងអញ្ចឹងគឺអត់ដឹកទេណាអូខេអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី1យើងបងប្អូនណាមិនដែរបងប្អូនយល់បានទេពីរបៀបឆ្លើយហ្នឹងបើសិនជាមានចម្ងល់អីអាចសួរណាអូខេឥឡូវយើងបន្តទៅលំហាត់បន្តទៀតគឺលំហាត់ទី2ឥឡូវលំហាត់ទី2យើងមើលអ្នកគ្នាគឺថាកាកបាទក្រហមកម្ពុជាចែកអង្គរ3650គីឡូឲ្យប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ចំនួន238គ្រួសារខណ្ឌគេសួរថាតើក្នុងមួយគ្រួសារទទួលបានអង្គរប៉ុន្មានគីឡូក្រាមណានេះគឺជាចំណោទរបស់គេនិយាយទៅលើការចែកអង្គរណាអូខេឥឡូវយើងមើលតើចំណោទនោះធ្វើយ៉ាងម៉េចយើងមើលគឺថាកាកបាទក្រហមហ្នឹងគេចែកអង្គរចំនួន3650គីឡូហើយចែកឲ្យប្រជាពលរដ្ឋហ្នឹងចំនួនប្រមាណគ្រួសារបាទគឺ238គ្រួសារហើយគេសួរថាតើក្នុងមួយគ្រួសារបានប្រមាណណាអញ្ចឹងធ្វើលេខអីបាទយើងមើលដឹងហើយគឺធ្វើលេខចែកណាព្រោះគេថាយកអង្គរហ្នឹងទៅចែកឲ្យប្រជាជនអញ្ចឹងគឺធ្វើលេខចែកអញ្ចឹងយើងដាក់ពីរបៀបឆ្លើយក្នុងប្រមាណវិធីមកឥឡូវយើងដាក់មកទី1រកទម្ងន់អង្គរដែលទទួលបានក្នុងមួយគ្រួសារឥឡូវយើងមើលទម្ងន់អង្គរដែលទទួលបានក្នុងមួយគ្រួសារធ្វើម៉េចបាទក្នុងចំណោទយើងមើលគឺថាគេចែកហ្នឹងចំនួន3650គីឡូក្រាមទៅចែកទៅឲ្យ238គ្រួសារអញ្ចឹងគឺយើងធ្វើលេខចែកណាបាទគឺយក3650គីឡូក្រាមហ្នឹងចែកឲ្យចំនួនគ្រួសារមកឃើញហើយគឺ238គ្រួសារនេះខ្ញុំចែកមកស្មើប្រហែលបាទយើងធ្វើការចែកទាំងអស់គ្នាមកអញ្ចឹងយើងធ្វើការចែកមកគឺយក3650ចែកឲ្យ238យើងមើលកាត់យកប៉ុន្មានខ្ទង់បាទកាត់យក3ខ្ទង់បានណាព្រោះយើងអានេះ2អានេះ3ណោះអញ្ចឹងបានថាកាត់យក3ខ្ទង់បានអូខេឥឡូវយើងមើលមានប្រហែលដងណាយើងប្រៀបធៀបមកគឺលេខ3ប្រៀបធៀបលេខ2នេះមានប្រហែលដងបាទបើមាន2ដងអត់គ្រាន់ទេ2ដង4ទេណាអញ្ចឹងលើសហើយអញ្ចឹងមានតែ1ដងទេមាន1ដងកូនមក1 8ដង8 1 3ដង3 1 2ដង2យើងធ្វើការដកមកបាទ5ដក8នេះអត់កើតទេយើងខ្ចីពី6នេះ1មកសល់5 6នេះហើយ5នេះឡើង15ណាអញ្ចឹង15ដក8នេះសល់7ណាហើយ5ដក3សល់2ណាហើយ3ដក2សល់1ណាចឹងសំណល់នេះឃើញ127ណាតូចជាង238គឺត្រឹមត្រូវហើយអូខេយើងចែកបន្តទៀតដោយតម្លាក់0នេះចុះណាព្រោះលេខយើងនៅសល់0មួយទៀតចឹងតម្លាក់0ចុះយើងចែកមកគឺមានប្រមាណដងគឺ1270ចែកឲ្យ238អញ្ចឹងយើងមើលក៏មើល6ដងណាប្រៀបធៀបលេខ12នេះនិងលេខ2អញ្ចឹង6 2ដង12ប៉ុន្តែយើងនៅត្រាតុកទៀតលើសហើយយើងអាចដាក់5ដងបានហើយណាអញ្ចឹង5ដងមក5 8ដង40ទៅលេខ0 40ត្រាតុក4 5 3ដង15 15មក4 19ទៅលេខ9 10ត្រាតុក1 5 2ដង10 11 11ទៅលេខ11ណាអញ្ចឹងយើងធ្វើការដកមក0ដក0 0 7ដក9អត់កើតទេយើងខ្ចីពី2នេះអញ្ចឹង2នេះសល់1ហើយនេះឡើង17 17ដក9សល់8ហើយ1ដក1 0 1ដក1នេះ0អញ្ចឹងយើងចែកឃើញហើយគឺសំណល់យើងឃើញ80ហើយលទ្ធផលឃើញ15ណាអញ្ចឹងយើងយកមកដាក់នៅកន្លែងចម្លើយយើងមកគឺស្មើនឹង15គីឡូក្រាមណាគឺជាចំនួនអង្គរដែលចែកឲ្យក្នុងមួយគ្រួសារហើយនៅសល់ប៉ុន្មានសល់នៅសល់គឺនៅសល់សំណល់ចាក់ដាច់ហ្នឹងណាសល់សំណល់ចាក់ដាច់ហ្នឹងបាននៅសល់ប្រហែលគីឡូទៀតបាននៅសល់អង្គរ80គីឡូក្រាមណាអញ្ចឹងបានថាចាក់ដាច់ទេអញ្ចឹងបានថានៅសល់80គីឡូក្រាមទៀតណា80គីឡូក្រាមអង្គរទៀតអូខេឥឡូវយើងដាក់បន្តទៀតមកដាក់ឆ្លើយថាក្នុងមួយគ្រួសារទទួលបានអង្គរចំនួនប្រមាណបងប្អូនបាទគឺចំនួន15គីឡូក្រាមណា15គីឡូក្រាមនេះគឺជាចម្លើយរបស់យើងណាអូខេអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី2យើងណាបងប្អូនតើតាមតន់ទេបើមិនជាតាមមិនតន់អាចសួរខាងក្រោមណាឥឡូវយើងបន្តទៅចំណោទចុងក្រោយមួយទៀតគឺចំណោទទី3អូខេឥឡូវយើងមើលចំណោទទី3ទាំងអស់គ្នាគឺថាគ្រួសារកសិករមួយប្រមូលផលសណ្តែកនៅចំការទី1បាន1523គីឡូក្រាមនិងនៅចំការទី2បាន2055គីឡូក្រាមខណ្ឌគេច្រកគ្រាប់សណ្តែកដាក់បាវដោយក្នុងមួយបាវមានទម្ងន់115គីឡូក្រាមខណ្ឌគេ
គេសួរថាតើកសិករនោះប្រមូលផលសណ្តែកទាំងអស់បានប៉ុន្មានបាវណានេះគឺជាសំណួររបស់គេឥឡូវយើងមើលយើងអាចរកឃើញទេពីសំណួរគេសួរហ្នឹងបាទឥឡូវយើងមើលគឺថាកសិករហ្នឹងគាត់ប្រមូលផលសណ្តែក2ជាការចម្ការទី1បាន1523គីឡូនិងចម្ការទី2បាន2055គីឡូហើយគេច្រកសណ្តែកទាំងអស់ហ្នឹងដាក់បាវដោយមួយបាវហ្នឹងគេច្រកទម្ងន់នេះ115គីឡូហើយគេសួរថាតើគេច្រកទាំងអស់ហ្នឹងបានប្រមាណបាវបាទដើម្បីរកចំនួនបាវសណ្តែកដែលគេប្រមូលផលទាំងអស់បានលុះត្រាយើងនឹងថាតើសណ្តែកប្រមូលផលទាំងពីរចម្ការហ្នឹងមានប្រមាណសិនណាព្រោះយើងអត់តាន់ដឹងថាសណ្តែកទាំងអស់មានប្រមាណទេព្រោះប្រាប់តការទី1ផ្សេងតការទី2ផ្សេងអញ្ចឹងគឺលុះត្រាយើងរកទម្ងន់សណ្តែកទាំងពីរចម្ការហ្នឹងឃើញសិនណាបងប្អូនអូខេឥឡូវយើងដាក់ពីរបៀបឆ្លើយនឹងប្រមាណវិធីមកអូខេឥឡូវយើងដាក់រកមកទី1រកទម្ងន់សណ្តែកសរុបទាំងពីរចម្ការឥឡូវយើងមើលទម្ងន់សណ្តែកសរុបទាំងពីរចម្ការធ្វើលេខអីទៅបាទយើងមើលក្នុងចំណោទយើងគឺថាចម្ការទី1ប្រមូលផលបាន1523គីឡូហើយចម្ការទី2ប្រមូលផលបាន2055គីឡូអញ្ចឹងដើម្បីរកទម្ងន់សរុបវាធ្វើម៉េចបងប្អូនបាទគឺធ្វើលេខបូកណាយើងធ្វើការបូកមកអញ្ចឹងបាទគឺយកទម្ងន់សណ្តែកចម្ការទី1 1523គីឡូក្រាមធ្វើការបូកជាមួយនឹងទម្ងន់សណ្តែកនៅចម្ការទី2គឺ2055គីឡូ2055គីឡូយើងធ្វើការបូកមកស្មើប្រមាណបាទធ្វើការបូករបស់គ្នាមកយក1523បូកជាមួយនឹង2055អញ្ចឹងយើងបូកមក3បូក5 8 2បូក5 7 5បូក0 5 1បូក2 3អញ្ចឹងឃើញ3578អញ្ចឹងយើងយកមកដាក់ក្នុងចម្លើយយើងមកគឺឃើញ3578គីឡូក្រាមនេះគឺជាទម្ងន់សណ្តែកសរុបរវាងចម្ការទាំងពីរណាអូខេឥឡូវយើងរកឃើញហើយយើងរកឲ្យទៀតបន្តមកបាទគឺរកចំនួនបាវសណ្តែកសរុបទាំងអស់បាទឥឡូវរកចំនួនបាវសណ្តែកសរុបទាំងអស់យើងមើលតើធ្វើម៉េចដើម្បីរកចំនួនបាវសណ្តែកទាំងអស់ឃើញបាទឥឡូវមើលក្នុងចំណោទយើងគឺថាគេយកសណ្តែកទាំងអស់ហ្នឹងទៅច្រកជាបាវហ្នឹងដោយមួយបាវទម្ងន់ប្រហែលបាទទម្ងន់115គីឡូអញ្ចឹងសរុបទាំងអស់មានប្រហែលគីឡូយើងរកឃើញហ្នឹងគឺ3578គីឡូអញ្ចឹងមួយបាវមាន115គីឡូអញ្ចឹងរកចំនួនបាវឃើញទេបាទធ្វើលេខអីបងប្អូនហ្នឹងហើយធ្វើលេខចែកណាបាទគឺយកទម្ងន់សណ្តែកទាំងអស់3578ហ្នឹងចែកជាមួយនឹងទម្ងន់សណ្តែកក្នុងមួយបាវគឺ115គីឡូប៉ុន្តែយើងមើលຂະຫນាតវាគិតជាគីឡូតែយើងសួររកជាបាវអញ្ចឹងយើងដាក់តាងຂະຫນាតផងណាអញ្ចឹងដាក់មួយបាវគុណនឹង3578ហ្នឹងធ្វើការចែកជាមួយនឹង115ណាទម្ងន់សណ្តែកក្នុង1គីឡូអញ្ចឹងស្មើប្រមាណបាទយើងធ្វើការចែកទាំងអស់គ្នាមកយក3578ចែក115យើងមើលកាត់យកប្រមាណខ្ទង់បាទកាត់យក3ខ្ទង់ណាអញ្ចឹងមានប្រមាណដងណាគឺមានយើងប្រៀបធៀបមក3ហើយនឹង1នេះអញ្ចឹងប្រហែលជាមាន3ដងណាអញ្ចឹង3 5ដង15គឺលេខ5 10តាទុក1 3 1ដង3 3បូក1 4ជាលេខ4 3 1ដង3ជាលេខ3ចឹងធ្វើការដកមកចឹង7ដក5នឹងសល់2 5ដក4នឹងសល់1 3ដក3សល់0ចឹងយើងធ្វើការចែកបន្តទៀតដល់តម្លាក់8នេះចុះណា8នេះចឹងតម្លាក់មកឃើញ128ចែកឲ្យ115ចឹងធ្វើការចែកមកមានប្រហែលដងបាទប្រៀបធៀបមួយនេះជាមួយនេះអញ្ចឹងគឺមាន1ដងទេណាអញ្ចឹង1ដងយើងគុណមក1 5ដង5 1 1ដង1 1 1ដង1យើងធ្វើការដកមកអញ្ចឹង8ដក5នៅសល់3 2ដក1សល់1 1ដក1សល់0បាទអញ្ចឹងលេខយើងចែកឃើញគឺឃើញ31លទ្ធផលហើយសំណល់សល់13អញ្ចឹងយើងយកមកដាក់នៅក្នុងចម្លើយយើងមកឃើញប្រហែលចំនួនបាវសណ្តែកទាំងអស់គឺឃើញ31បាវណា31បាវហើយនៅសល់ប្រហែលបាទនៅសល់សណ្តែក13គីឡូទៀតណា13គីឡូក្រាមទៀតបានថាអាហ្នឹងនៅសល់ច្រកអត់ពេញបាវណាបានថាបាវយើងច្រកមកបាវ115គីឡូណោះអញ្ចឹងបាន13គីឡូច្រកអត់ពេញបាវបាននៅសល់ហ្នឹងណាអូខេយើងរកឃើញហ្នឹងយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអញ្ចឹងយើងដាក់ឆ្លើយថាកសិករនោះប្រមូលផលសណ្តែកទាំងអស់បានចំនួនប៉ុន្មានបាវបងប្អូនបាទគឺចំនួន31បាវណា31បាវនេះគឺជាចម្លើយរបស់យើង
អូខេអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី3យើងណាបងប្អូនឥឡូវយើងមើលទាំងអស់គ្នាមកចំណោទយើងបានបកស្រាយហើយចំណោទតាក់ទងជាមួយនឹងការចែកលេខចំនួន4ខ្ទង់និងលេខ3ខ្ទង់ដោយមានសំណល់បើសិនជាបងប្អូនមានចំណុចកន្លែងណាមិនយល់ទេអាច comment សួរខាងក្រោមអញ្ចឹងក្នុងមេរៀននេះយើង slash ប៉ុណ្ណេះសិនហើយយើងនឹងបន្តពីមេរៀនយើងនៅវីដេអូក្រោយទៀតហើយសូមអរគុណដល់បងប្អូនសិស្សសាស្ត្រទាំងអស់ដែលបានចំណាយពេលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like និងចុច subscribe ផងសម្រាប់បងប្អូនមកក្រោយដែលមិនទាន់បានចុច subscribe ហើយចុចលើរូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូនៅវិទ្យាថ្មីៗដែលខ្ញុំធ្វើបន្តទៀតបាទសូមអរគុណ